តបងប្អូនទាំងអស់គ្នាមកមើលពី vlog នៃការដើរលេងរបស់ខ្ញុំទៅខេត្តកំពតជម្រាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតោះមកមើលពីសកម្មភាពរបស់ខ្ញុំតើមុននឹងខ្ញុំទៅដើរលេងហ្នឹងខ្ញុំធ្វើអ្វីខ្លះជាដំបូងនៃការងើបពីដេករបស់ខ្ញុំហ្នឹងគឺទាញម៉ាស៊ីនគៀបមកយកមកគៀបសក់តែម្ដងដោយសារអីសក់រៀងស្ពងអញ្ចឹងគៀបអុយតែវារៀបតិចទៅបានហើយនិយាយពីថាងើបនេះងើបតាំងពីម៉ោង3បងប្អូនពួកដេកអត់លក់បានដើរលេងអញ្ចឹងរៀងសប្បាយចិត្តហ៎ពីយើងរៀបចំខ្លួនហើយគឺចេញដំណើរទៅតែម្ដងរៀងកាត់តិចឯពុកម៉ែបងប្អូនដោយសារអីយើងអត់បានថតសកម្មភាពទាំងអស់ជូនទេហើយការធ្វើដំណើរកំសាន្តរបស់ពួកខ្ញុំនេះគឺថាណាត់គ្នាទៅតាំងពីម៉ោង5កន្លះតែដោយសារអីណាត់ចុះណាត់ឡើងគឺម៉ោង6បានចេញពីពេញយើងចង់ទៅរៀងយប់តិចទៅដោយសារអីយើងមានពេលដើរលេងបានច្រើនកន្លែងផងហើយយើងទៅណាមួយយើងទៅលក្ខណៈថាវល់ល្ងាចអញ្ចឹងយើងងើបទៅពីយប់តិចទៅវាកុំឲ្យខាត់ពេលនិយាយពីថាព្រៃព្រឹក្សាតាមដងផ្លូវទៅខេត្តកំពតហ្នឹងអូយទេសភាពស្អាតណាស់បងប្អូនហើយដោយផ្ទាំងគំនូរចឹងមើលកន្លែងនេះអីមានដើមត្នោតមានភ្នំនិយាយទៅមើលមកទៅចាក់ភ្នែកតែម្ដងជីសុកហ្នឹងក៏មកដល់ខេត្តកំពតបាត់តែម្ដងបងប្អូននិយាយពីថាលឿនខ្លាំងមែនតែនដែលទៅដល់ខេត្តកំពតភ្លាមគឺពួកខ្ញុំអត់បានតន់ទៅកន្លែងដែលយើងលេងទេគឺយើងចូលផ្សារកំពតសិនហើយនិយាយពីថាថ្ងៃដែលខ្ញុំទៅហ្នឹងគឺចំថ្ងៃបុណ្យណាអូអ្នកលក់និយាយពីចាក់កដល់ករបស់គឺសិតតែថ្លៃតែម្ដងហើយចូលទៅហ្នឹងគឺនាំគ្នាទិញបកាទិញអីអញ្ចឹងណាទិញបានខ្ញុំទិញបានបកា1គីឡូហើយអ្នកផ្សេងទៀតក៏ទិញបានងាវទិញបានមឹកអីចឹងយើងចែកគ្នាទិញដោយសារយើងទៅជុំគ្នាអញ្ចឹងយើងជួយចាញ់គ្នាទិញគ្នាម្នាក់បន្តិចម្នាក់បន្តិចអញ្ចឹងណាសមុទ្រស្រស់ល្អមែនបងប្អូនប៉ុន្តែតម្លៃពួកគាត់លក់រៀងថ្លៃបន្តិចខ្ញុំអត់ដឹងថាថ្ងៃធម្មតាគាត់លក់របៀបម៉េចទេប៉ុន្តែថ្ងៃដែលខ្ញុំទៅហ្នឹងក្តាម1គីឡូសិតតែ60000ជាង70000ហើយបើយើងគិតទៅក្តាមវាមិនធំអីខ្លាំងទេវាមកល្មមដូចតែក្តាមថ្ងៃធម្មតាអញ្ចឹងហើយខ្ញុំក៏បានដើរថតនៅក្នុងផ្សារហ្នឹងហើយថ្ងៃដែលខ្ញុំទៅហ្នឹងគឺដូចជាមានភ្លៀងអញ្ចឹងវានៅរៀងពេញបាច់នៅក្នុងផ្សារបន្តិចអីខ្ញុំហ្នឹងដើរចុះដើរឡើងចម្រុំបានទិញបងប្អូនដោយសារអីយើងដើរមើលកន្លែងណាវារៀងល្អជាងកន្លែងណាល្អជាងអត់សូវល្អអញ្ចឹងណាយើងដើរមើលអត់ទៅព្រោះពេលវេលារបស់យើងក៏មិនថ្ងៃពេកដែរយើងទៅដល់កំពតហ្នឹងដូចជាខ្ទង់ម៉ោងប្រហែលជា9 10អីហ្នឹងតាមខ្ញុំចាំបានហើយអានេះគឺគ្រឿងសមុទ្រនេះអាបកាបារ៉ាបកាអីនិយាយទៅមានច្រើនគ្រឿងសមុទ្រស្រស់ហើយបកាគឺនឹងខ្ញុំទិញហ្នឹងដូចជា1គីឡូ33000នេះអានេះខ្ញុំមកទិញកន្លែង E ហ្នឹងណាហើយគាត់ធានាឲ្យថាបកាធម្មជាតិខ្ញុំហ្នឹងចេះមើលតិចដែរដោយសារអ្នកលក់ម៉ួយនៅពេញហ្នឹងគាត់ធ្លាប់ពង្រៀនថាបកាណាចាក់ចំហួយបកាណាអត់ចាក់ចំហួយអីយើងអាចមើលដឹងអញ្ចឹងខ្ញុំមើលរើសអីចឹងទៅហើយរើសហ្នឹងបាន1គីឡូបកាហ្នឹងណាព្រោះដោយសារចេះយើងទៅអង្គុយនៅកន្លែងកញ្ចោះមាត់ទឹកមាត់អីអញ្ចឹងគេមានលក់ម្ហូបលក់អីទៀតអញ្ចឹងយើងទិញតែប៉ុណ្្នឹងទៅសិនហើយណាមួយយើងមានម្ហូបនៅកន្លែងដែលគេលក់ហ្នឹងយើងអាចកំងបានហើយនេះខ្ញុំយកមកឲ្យគេធ្វើចំអិនឲ្យឥឡូវហើយមើលកូនខ្ញុំមកមុខឡើងកម្ៅដោយសារអីគឺអត់ចូលចិត្តដើរក្នុងផ្សារទេគឺគាត់ខ្ពើមហើយណាមួយវាចៀតពេលដែលយើងទិញរួចរាល់ហើយអស់គឺយើងធ្វើដំណើរទៅទៀតហើយបងប្អូននេះឃើញកញ្ចក់ទៅចេះកាច់រៀងបន្តិចទៅហើយថ្ងៃដែលខ្ញុំទៅហ្នឹងនិយាយពីថាស្ទះផ្លូវអូយស្ទះប៉ុន្តែស្ទះយ៉ាងណាក៏ឡានអត់មានចេញជា2ជា3ជួរដែរគឺតម្រង់ជួរគ្នាបានល្អណាស់ហើយអានេះគឺយើងធ្វើដំណើរទៅលេងនៅត្រៃម្ខាងទៀតទៅខាងកន្លែងខ្ញុំទៅហ្នឹងដូចជាឧឈានដងព្រែកហើយក៏អីទៅខ្ញុំភ្លេចបាត់ហើយនេះគឺតាមបណ្ដាមាត់ឆ្នេរនៅក្នុងក្រុងកំពតបងប្អូនគឺយើងជិះទៅដើម្បីឆ្លងស្ពានហើយកន្លែងឆ្លងស្ពានហ្នឹងអូនិយាយពីថាស្ទះណាបងប្អូនណាដោយសារស្ពានមានតែមួយទៅមកហ្នឹងគឺថាស្ទះខ្លាំងមែនតែម្ដងតែមកតាទៅផុតគឺផ្លូវដែលយើងធ្វើដំណើរទៅលេងកន្លែងឧឈានដងព្រែកហ្នឹងណាបងប្អូនកន្លែងហ្នឹងគឺគេមានជីខ្សែរ៉តជីអីមានច្រើនទៀតបន្ទាប់ពីការធ្វើដំណើររបស់ខ្ញុំគឺមកដល់កន្លែង E លក់ទុរេនកន្លែងបងប្រុសដែលគាត់ទៅហ្នឹងគឺគាត់ប្រាប់ថាកន្លែង E ហ្នឹងម៉ួយរបស់គាត់នេះលក់ទុរេនហើយពួកខ្ញុំទិញមកផ្លែចេញពីកន្លែងលក់ទុរេនហ្នឹងហើយគឺយើងមកដល់កន្លែងដែលយើងត្រូវមកហើយបងប្អូនគឺយើងមកញ៉ាំបាយនៅកន្លែងហ្នឹងហើយខ្ញុំអត់បានថតពីសកម្មភាពញ៉ាំបាយញ៉ាំអីទេបងប្អូនគឺយើងរៀងកាត់ដោយសារទៅដល់ភ្លាមគឺលក្ខណៈថាឃ្លានតែម្ដងម្នាក់ព្រោះញ៉ាំអីពីពេញទៅតែមិនតិចទេហើយពួកយើងអត់បានកំងម្ហូបទេគឺយើងជួលកញ្ចុះគេអង្គុយកញ្ចុះដែលយើងជួលហ្នឹងគឺ$10 ហ្នឹងគឺថ្លៃជួលកញ្ចុះគឺគេយកលុយមុនតែបើសិនជាយើងអត់ជួលកញ្ចុះគឺយើងកំងម្ហូប
mà hộp bọc cái cà nọt bay một lần hai cà nọt bay một lần nó cứ ấp nghi bàn tê bóng ôn để sai dương tơ trong ngày bồn chân cứ tha du khăn mình tên pi màu ấy bản nhầm hai bộ phim có sầm rạch chất cứ chua cả cho tờ hai cái lại nâng cái miên chi xài rót long đong pre nâng cho mùi nâng chi cay dạ chi ốp bo chi ấy vậy tới cứ miên tràn hay tê phiệp cứ sạch khăn mình tên bóng ôn mà chùm hiền tiết cứ miên nung miên đào thơ miên ấy tại dương tại đó cứ miên là ròm tha sọt sài tại chợ này tại mặt đòn mà dạ nên vậy bị tha sạ thọ chỉ vật ôi sạ mình tên món sạ lần lôi bị cái bộ ở lình hay sầm khán phèp cái thọ lôi hái cái chừa tiền bông ôn đang ở tha camera men bọc nhom nắng cứ nàng kề côn bọc nhom nàng ngày vậy bị tha côn nhom á păng ai quạt thọt ao ôi to tại dương bị châu quạt tha côn thọt sạch nèตัวthอดมาได้เหียงก็เป็นเป้าทอดกระตีกระเตือไม่ก็มาได้นั่งทาสะอาดได้บันกอดผมทอดเอาแต่บ่ทอดเท่ายืงประตูกอดทอดเอาสะอาดทอดแต่กระคือกอดอัดชกทอดเอายืงแต่มาดองคือเลงกันกำมาราแต่มาดองให้ขยมนี้คือยืงเนี่ยทัวร์วิดีโอจังเยอะมีเนี่ยทอดเอาแต่มีแต่เปิงกอดมีแต่เป็นหลวงกอดนังปีกายำไอชีสายรอดชีไอโกนบอกขยมนั่นคือชีสายรอดชีไอหายคือยืงจับประดาวเมาส์กายมาดองการเพื่อดำนาไงนี่ฮะตามไงนังเตตายยังตะเลงบานปีกระไรเดี๋ยวซากรงกระโปดจะมวยกรงกายน้องวิจิตรขี้อดง่ายขี้ประมาณเตจังยังกระบอกมาไก่ติดให้โจนงซากระดามของปอนายเจปิทานเนี่ยหลวงนึกนงซากระดามหลังแน่นแต่มาดองแต่ตะไหลนึกนงซากระดามะขยมไงขยมเตอนั่นคือตะไหลเขื่อนสมดเขื่อนไอ้นั่นคือทูจียังนึกกระโปดง่ายได้เป็นแต่กาซีพเนจริงเนี่ยบงปอนแต่อัดหลบวิฮะคือเนยแต่ปุกวัดซีแต่ได้อีได้ยมติงนั่นคือใหญ่ปิทาพเนจริงคือกลมาคังหมกแต่ดองซีหลังโจจัดปีขำแต่ยังโจบซากระดามหายคือบานนวมโกนฉุกบอลยมนั่นคือกดมาเลยเนยกลายชเนกายชเนกายวิอัศสะอาดโดยเนยข้างกับปงสาวไม่บอกปอนชเนบอกวิอัศสะอาดแต่ก็อัศทลาละอได้คนขยมนั่นคือกดตีเลงให้ไปยังโจนกายนั่งเมย์วิหอเพลียงให้ไปแต่ยังจีลานปีกับปอตะกายนั่งก็เมย์เพลียงตามเพลโหดได้มันตายแต่ดอกกายวิแรงเนยอารมณ์ใส่ใส่เจ้าบอกปอนให้เนยกายเพราะก็มีจีเจจีไอด้วยเนยกอดดัดเนยไอได้บอกปอนยมเคยเนยเกจีฮะมีไอสบายได้แต่ก่อนท่าวิจิอัดบ้านช่างไงด้วยเนื้อกอสดัดประตูไปยังได้เล่นจะอาจจะออนฮะคือยังบอกมากระโปดวันของปอนกระไหลนี่ฮะคือลุกรึ่งสมดช่างงานคลังแมนแตนให้ชองหนูนุแกให้ชองอังสดายđầyนั่งคือท่าช่างงานยังมาจ้านตามบุญปอนเนี่ยบอกกอดนั่นคืออัดช่างไงปีมวงมูลเตเรนในบอกปอนคือเนื้อจัดขณีได้เตะจังดำนากรมสร้างบอกขยมขนมมาทั้งไงเป็นนั่นคือเมียนตะปันนางไอ้ปกไม้บองปอนคอมเพล็กโจรวมเลิกสตูวิสัยเตสจอขนมสกยังต่างออกขณีผัวสกไม้ยังสบู่กระไหลดาเลงสะอาดครั้งบองปอนวิเทียยังตระรวมขณีถ่ายซาปะทานพองบองปอนกรมเจ้าสำรามประเดี๋ยวได้เอาสนมโปดอบองปอนยังเนี่ยลุกโดต่างกลมเอากอดล้างคลายเป็กไงบนเตียนไงเองจังนะยังแต่หลายธรรมดาเตอไปคลายยังแต่หลายคลายเป็กวีปะบะขนมกาพิวเตสจอกอดดาเลงได้วันคลาล้างคลายมวยกุนจุปีไอ้ไงบนเตียนวิดีโอนี้ยมสนมโปแต่ปนังเตกลปกไม้บองปอนในตามด้านตุสนาวิดีโอระบอในคิ้มตั้งไปดามรหดดอจอบกลจะมีเลี้ยบาย